នៅវិលីមោ1រមណីយដ្ឋានអត្រីតយុបថ្ងៃទី15ឈានចូលទី16កុម្ភៈសេវាអ៊ីនធឺណិតនៅទូតទាំងប្រទេសភូមិត្រូវបានកាត់ផ្តាច់ទាំងស្រុងនេះគឺជាលើកទី4ហើយដែលក្រមកងតោបកាន់អំណាចនៅភូមិបានចិញ្ចឹមបញ្ជាឲ្យបិទសេវាអ៊ីនធឺណិតទូតទាំងប្រទេសដើម្បីរៀបរៀងការចាយជរុំលែកសាតាមបណ្ដាញសង្គមដើម្បីឲ្យប្រជាជនផុសផុលធ្វើបាតកម្ម លោកស្រី Christine Chan Bagana ប្រេសិតពិសេសនៃអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការភូមិបានទូរស័ព្ទទៅនិយាយជាមួយលោក Servin អគ្គបញ្ជាការរងនៃกองទ័ពជិតភូមិដោយលោកស្រីបានលើកឡើងថាភាពរអាក់រអួលដែលជាឧបសគ្គទាំងនេះគឺជាការរៀបរៀងសិទ្ធិសេរីភាពរបស់ប្រជាជនភូមិហើយវាផ្ទុយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យ។ ក្រៅពីសេវាអ៊ីនធឺណិតអាញាធោភូមីបានបើកប្រតិបត្តិការតាមចាប់មនុស្សជាច្រើននាក់ដែលគេអះអាងថាជាមានក្លោងឃុសនាដឹកនាំចលនាបាតកម្មកំឡុងតិហ៊ានប្រដាប់ដោយអាវុធនិងរត់ក្រោះជាច្រើនគ្រឿងត្រូវបានគេដាក់ពង្រាយផងដែរនៅតាមទីក្រុងនានាតាំងតែពីថ្ងៃអាទិត្យមកតៃយ៉ាណាក្តោយលោកមីនកូណាងដែលជាអតីតមេដឹកនាំចលនានេះតាំងពីឆ្នាំ1988 បានចਿੰងមុខប្រកាសនៅក្នុងសារវីដេអូមួយឲ្យប្រជាជនភូមិតាំងចិត្តក្លាຫານកុំតក់ស្លុតក្រោបឈរឡើងដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពលោកមីនកូណាំងស្ថិតនៅក្នុងចំណោមជនទាំង7នាក់ដែលលអាញាធោភូមិកំពុងតែប្រកាសតាមចាប់ខ្លួនប្រមាណថ្ងៃចុងក្រោយនេះគិតត្រឹមពេលនេះមានមនុស្សប្រមាណ420នាក់ដែលត្រូវបានកងទ័ពភូមិចាប់ខ្លួនដោយលែកសរសេនាការកាត់ទោសលោកស្រីអ៊ុងសានស៊ូជីនិងត្រូវបើកធ្វើនៅថ្ងៃពុធទី17កុម្ភៈ ភក្តតាមប្រព័ន្ធវីដេអូខុនហ្វឺរិនស៍នេះបើផ្អែកតាមការបញ្ជាក់ពីលោកខិនម៉ងច៉មេធាវីរបស់លោកស្រីអ៊ុងសាស៊ូជីដោយឡែកលោកធុំអេនដ្រូសតំណាងអង្គការសហប្រជាជាតិប្រចាំនៅភូមាបានលើកឡើងថានរណាក៏ដឹងច្បាស់ដែរថាសាវនាកានីនេះគឺគ្រាន់តែជាឆាកល្ខោនរៀបចំដោយក្រមយោធាតែប៉ុណ្ណោះ